បាទជំរាបសួរពូ បាទបាទគឺ បាទបាទ បាទ អឺបងបងអឺមុនដំបូងបងបងមុនដំបូងដែលបងមិនទាន់បានប្រើត្រីសាឡាបងអាចរៀបរាប់បានទេថាវាឈឺបែបម៉េចដែរបាទហើយវាធ្វើទុកបែបម៉េចដែរជាប្រចាំ កាលពីខ្ញុំមិនទាន់បានប្រើអាហ្នឹងវាឈឺដូចថាវាហូបបាយទៅវាចេះឆ្អិតចេះឆ្អល់អញ្ចឹងបាទវាក្តៅកម្ពស់ក្តៅឆ្អឹងខ្នងចុកដៃចុកជើងអញ្ចឹងដល់ឥឡូវពេលនេះខ្ញុំបានហូបអាហ្នឹងហើយហើយបាក់ប្រហែលជា3 4 10គ្រាប់ទៅហើយឥឡូវវាចេះតែធូរម្ដងតិចម្ដងតិចអញ្ចឹងបង បាទ រងហើយ ហើយវាធ្វើទុកជាប្រចាំហ្នឹងនៅពេលណាដែរបង ពេលយើងហូបហើយ ហូបហើយ បាទខុសតែចំណីបន្តិចបន្តួចគឺមិនបានបង អឺ ទោះ បាទ ថាបើថាសាច់គោសាច់អីហូបមិនបានទេបង ហក់សាច់គោបាទ បាទដាក់បានដាក់គឺក្តៅហ្មង វាធ្វើទុកបែបម៉េចដែរបង វាក្តៅបងដូចជាឆ្អិតឡើងលើហ្មងឆ្អិតឆ្អល់ឡើងលើអឺករហូតភើរហូតអញ្ចឹងណាហ្នឹងហើយបាទ អាហ្នឹងដែលបងឈឺហ្នឹងសុខភាពអីដែរបង សុខភាពកាពះពោះវៀនបងខ្លាំងបាទខ្លាំង បាទ កាពះនិងពោះវៀនហ្នឹងហ្មងហ្នឹង ខ្លាំងកាពះ វាពិបាក និងពោះវៀន បត់ជើងអី ណា ហ្នឹងបាទហ្នឹងហើយ បាទ បាទ អឺសុខភាពរបស់បងហ្នឹងឈឺរយៈពេលប៉ុន្មានឆ្នាំទេបង អេយូរហើយបងប្រហែលជា7ឆ្នាំហើយខ្ញុំយូរដែរហើយ បាទ ហ្នឹងហើយហើយខ្ញុំផឹកថ្នាំខ្មែរថ្នាំអីវាថ្នាំពេទ្យវាអត់សូវប្រកបទេបងវាអត់សូវល្អ បាទ ដល់ពេលដាក់អាហ្នឹងទៅដូចថាវាចេះធូរស្រាលម្ដងតិចម្ដងតិចម្ដងតិចអញ្ចឹងណា បាទ បាទ ចុះឥឡូវបងប្រើរយៈពេលប្រហែលថ្ងៃមិនដឹងថាធូរមិនដឹងថាត្រូវ ហើយជា10ថ្ងៃហ៎បង 10ថ្ងៃ បាទហ្នឹងហើយ 10ថ្ងៃមិនដឹងថាធូរដឹងត្រូវហើយ បាទដឹងថាត្រូវ ចុះឥឡូវមកដល់សប្តាហ៍ថ្ងៃបងប្រើអស់ប្រហែលកំប៉ុងហើយ ពេលអស់4ហើយបង4 4កំប៉ុងហើយ បាទ4កំប៉ុងហើយបាទ4 បាទ ខ្ញុំចេះតែប្រើទៅ អឺ បាទចេះតែប្រើប្រចាំថ្ងៃទៅរហូតទៅ បាទអញ្ចឹងឥឡូវបងប្រើអស់4កំប៉ុងហ្នឹងឥឡូវបងអឺធៀបជាមួយសុខភាពរបស់បងឥឡូវបាន វា ជាលើ ដូចថាវាឥឡូវវាធូរច្រើនបងដូចជាចុកដៃចុកជើងវាលែងមានហើយហ្នឹងហើយបាទហើយហូបបាយគូវាបានដូចដូចមុនមុនដែរ បាទ បាទហូបបានច្រើនវាអត់សូវក្តៅវាអត់សូវក្រហល់ក្រហាយដូចមុនទេឥឡូវ បាទបាទអញ្ចឹង បាទ ហើយអឺសុខភាពរបស់បងមើលធ្វើការអីបិញបាននេះមើល ធ្វើ មើល កើតឥឡូវធ្វើកើត មើល បាទធ្វើកើត អាលុយ បាទ អី ហ្នឹងហើយធ្វើកើតបើ បាទ កាយផ្ដើមចកេះតែអញ្ចឹងរហូត អញ្ចឹង បាទចកេះហើយតែល្ងាចឡើងទល់ប្រពន្ធច្បាច់ អឺ ចុកដៃចុកជើងហ្មងហើយ អោនអញ្ចឹងរហូតទៅ បាទ ចឹង ហ្នឹងហើយ បាទបាទឥឡូវជាចុងក្រោយបងមានពាក្យពេចន៍អីប្រាំផ្ញើជូនអ៊ំពូមីងដែលគាត់កំពុងតែឈឺឲ្យគាត់ងាកមកប្រើត្រីសាឡាដូចបងឥឡូវ បើមានបង ពាក្យពេចន៍អី ប្អូនណាដែលត្រូវឈឺដូចខ្ញុំកាពះពោះវៀនដូចខ្ញុំរងនោមអញ្ចឹងឲ្យងាកមកប្រើត្រីសាឡាអញ្ចឹងបងណា បាទ ហ្នឹងហើយខ្ញុំប្រើហ្នឹងវាបានធូរច្រើនណាស់បងណានិយាយចេះ បាទ ហ្នឹងហើយ ឥឡូវបងបានជាហ្នឹងជាទៅលើអីខ្លះ ជាលើហ្នឹងអាត្រីសាឡាហ្នឹងលៀបលេបទុំអស់10គ្រាប់ជាងឯង ជាទៅលើ ពីមុននោះឥឡូវវាច្រើនហើយឥឡូវណាបង បាទ ហ្នឹងហើយ ជាទៅលើសុខភាពអីដែលបងឈឺ ជាលើសុខភាពកាពះពោះវៀនហ្នឹងបង បាទ ដែលជាធូរស្រាលបំផុតហ្មងឥឡូវ ដែល បាទ វាធ្វើទុក បាទ ជាប្រចាំហ្នឹងដូចមានអីខ្លះ កាលពីមុនវាណែនណាកាលវាមិនទាន់បានលេបអាហ្នឹងវាណែនវាក្រហល់ក្រហាយបង បាទ តែឥឡូវវាធូរហើយ បាទ ធូរបាទធូរធូរបាទខ្ញុំចេះតែទិញប្រើរហូតសួរតែអាអូនហ្នឹងដឹងហើយ អញ្ចឹង បាទ បាទ រហូត បាទអញ្ចឹងអរគុណច្រើនមកណា បាទបាទ បាទអរគុណអ៊ំ